បាទសួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel រៀនរលួយខ្មែរបញ្ជប់គ្នាសារជាថ្មីម្ដងថ្ងៃបងប្អូនអ្នកគ្នាបាទអូខេចឹងនៅវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញបងប្អូនអ្នកគ្នាតទៅជាមួយនឹងការមើល Channel របស់យើងណាបងប្អូនអ្នកគ្នាបាទមើល Channel របស់យើងតើ Channel របស់យើងនៅពេលដែលយើងគ្រប់គោលការណ៍ក៏ដូចជាគ្រប់លក្ខខណ្ឌ 4000 ម៉ោងនិង 1000 Subscriber នឹងតើ Channel របស់យើងនឹងអាចរកលុយបានឬមិនបានបាទចឹងបងប្អូនអរគ្នាមកថ្មីអត់តមិនជិះ Subscribe នៅ Channel រៀនរលួយខ្មែរបងប្អូនអរគ្នាអាចជិះ Subscribe មួយទៅបាទដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជារៀងរាល់ថ្ងៃដែលខ្ញុំបាននឹងផុសជាបន្តតែម្ដងបាទអូខេចឹងខ្ញុំសូមបង្ហាញនៅwebsite មួយដែលមានឈ្មោះថា Social Bet បាទ Social Bet គឺយើងអាច check មើលនៅ channel របស់យើង channel របស់គេតើ channel របស់គេរកលុយបានមួយខែប៉ុន្មានបាទមួយឆ្នាំប៉ុន្មានហើយបងប្អូនអាច check មើលដឹងបានទាក់ទងជាមួយនឹង channel របស់យើងតើគ្រប់លក្ខខណ្ឌក៏ដូចជាគ្រប់ប្រការហ្នឹងតើ channel របស់យើងហ្នឹងអាចរកលុយបានឬមិនបានបាទអញ្ចឹងនៅពេលដែលវាចេញផ្ទាំងពាណិជ្ជកម្មបែបនេះគឺ channel របស់យើងគឺអាចរកលុយបានហើយបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអាចឃើញនេះគឺជាផ្ទាំងពាណិជ្ជកម្មដែលវា load មកណាបាទអញ្ចឹងនៅពេលដែលចេញអញ្ចឹងមកគឺ channel របស់យើងនៅពេលដែលគ្រប់លក្ខខណ្ឌគឺយើងអាចរកលុយបានបងប្អូនអ្នកគ្នាបាទចឹងបងប្អូនអ្នកគ្នាអាចមើលខាងក្រោមនេះបាទគឺនេះបាទចាប់ពីខែប្រហែលដល់ខែប្រហែលហើយបងប្អូនអាចមើលនៅនេះបាទចំនួនទឹកប្រាក់បាទប្រហែលសេនប្រហែលដុល្លារនៅទីនេះបាទបងប្អូនអាចឃើញបាទនៅទីនេះបាទអញ្ចឹងបងប្អូនអាចវាពាក្យថា social bet បាទ social bet ឬក៏ចាំខ្ញុំដាក់ link នៅខាងក្រោមដើម្បីងាយស្រួលបងប្អូនអ្នកគ្នាចុចទៅ check មើលនៅ channel បងប្អូនអ្នកគ្នាបាទអញ្ចឹងយើងគ្រាន់តែវាពាក្យបាទវាពាក្យដូចទីហោថាខ្ញុំរៀនរកលុយខ្មែរអញ្ចឹងខ្ញុំគ្រាន់តែ copy នៅឈ្មោះ channel របស់ខ្ញុំមកបន្ទាប់មកខ្ញុំយកទៅមកផាសនៅកន្លែងនេះហើយខ្ញុំចុច search អញ្ចឹងមកបាទអញ្ចឹងវានឹងចេញនៅ channel របស់ខ្ញុំតែម្ដងបាទបងប្អូននេះឃើញទេបាទអញ្ចឹងនៅពេលដែល channel របស់យើងរកលុយបានឬមិនបានគឺវាចេញអញ្ចឹងបាទបើ channel របស់យើងរកលុយអត់បានទេគឺវាអត់ចេញអញ្ចឹងទេបងប្អូនអ្នកគ្នាគឺវាចេញ load ពណ៌ក្រហមគឺអត់មានចេញរូប channel រៀងបែបនេះទេណាបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងបាទអញ្ចឹងយើងគ្រប់គោលការណ៍គឺយើងអាចរកលុយបានហើយមានផ្ទាំងពាណិជ្ជកម្មបាទមាននេះបងប្អូនអាចឃើញនេះបាទអញ្ចឹងហើយបងប្អូនអាចមើលនេះនៅខាងនេះបាទអញ្ចឹងដោយសារតែ channel របស់ខ្ញុំគឺនៅតូចមែនតើបាទអញ្ចឹងមួយខែខ្ញុំអាចរកបាន73សេនរហូតដល់12ដុល្លារបាទក្នុងមួយខែណាបងប្អូនបាទអញ្ចឹងក្នុងមួយឆ្នាំយើងអាចរកបាន9ទៅ140ដុល្លារបាទអញ្ចឹងដោយសារតែ channel នេះគឺនៅទូចមែនតើហើយទឹកបាន200 subscribe ជាងទេបាទ view គឺview បាន5000បាទ5000 view ជាងហើយនឹងវីដេអូទៅបាន26 27វីដេអូទេបាទអញ្ចឹងនេះគឺជាតាក់ទងជាមួយនឹងការមើលនៅ channel បាទអូខេបាទបញ្ជាក់ប្រាប់បងប្អូនតែឲ្យតែវីដេអូរបស់យើង original បងប្អូនអ្នកគ្នាគឺមិនចាំបាច់ពេចព្រួយទេតាក់ទងជាមួយនឹងការស្នើសុំបាទស្នើសុំគឺអត់ពិបាកទេបាទសំខាន់ឲ្យវីដេអូរបស់យើង original បាទអញ្ចឹងនេះពាណិជ្ជកម្មបងប្អូនបាទគឺនៅពេលដែលគ្រប់លក្ខខណ្ឌគ្រប់គោលការណ៍គឺ channel នឹងអាចរកលុយបានហើយបងប្អូនអាចឃើញពាណិជ្ជកម្ម load នៅខាងក្រោមនេះបាទទាំងពាណិជ្ជកម្មបាទហ្នឹងហើយបាទបងប្អូនអ្នកគ្នាដែលមានចម្ងល់គឺអាច comment នៅខាងក្រោមនឹងបានហើយបងប្អូនអាចមើលឃើញជាជាន់2020បាទនេះបាទអូខេអញ្ចឹងបងប្អូនអ្នកគ្នាមកថ្មីអត់បានចុច subscribe នៅ channel រៀនរលួយខ្មែរបងប្អូនអាចចុច subscribe មួយទៅដើម្បីទទួលបាននៅវីដេអូដែលតជាមួយចំណេះដឹងការរលួយនៅលើ online បាទនៅលើ app និងនៅលើ website ផ្សេងៗជាច្រើនទៀតបាទអរគុណច្រើន